អូនមួយនេះខ្ញុំសូមប្តីខ្ញុំវ៉ៃបងប្អូនបងប្អូនអើយគ្នាចាំមើលដល់ចប់ហ៎និយាយទៅវីដេអូគ្រប់វីដេអូរបស់គាត់គឺគាត់អ្នកវ៉ៃហើយខ្ញុំមិនដែលសុំគាត់វ៉ៃទេតែថ្ងៃនេះគឺខ្ញុំសុំគាត់វ៉ៃហ្មងបងប្អូនខ្ញុំមិនដឹកស្មាននេះបងប្អូនប្តីខ្ញុំគាត់នៅភ្នំពេញហ្មងបងប្អូនតែពេលឥឡូវការហើយគឺគាត់ចេះមកនៅវាថាស្រុកតែនៅទីលំហែជើងភ្នំដូចខ្ញុំបានដែរអញ្ចឹងបងប្អូនមិនត្រឹមតែប៉ុណ្្នឹងទេជួយការងារច្រើនខ្លាំងមែនតែនហ្មងចាយកចេកតកាប់ដីកាប់អីដាក់ជីដាក់អីឲ្យដាំអីអញ្ចឹងណាបងប្អូនថ្ងៃនេះចូលមកដល់ប្តីរបស់ខ្ញុំគាត់កាប់ម្លងរៀងធំមកល្មមបន្ទាប់មកដាក់ជីបន្តិចដាក់ជីហើយបើយើងកាប់ដីពីលើនិយាយទៅដាំចេកដូចបងប្អូនអ្នកគ្នាដឹងអញ្ចឹងគឺងាយស្រួលក្នុងការដាំមែនតើដាំដីនៅកន្លែងណាក៏វាងាយនឹងរស់ដែរអញ្ចឹងអញ្ចឹងបងប្អូនចាអញ្ចឹងបន្ទាប់ពីគាត់កាប់ម្លងហើយគឺគាត់កាប់ម្លងទៀតនិយាយទៅនេះគឺគេពលកម្មហ្មងណាបងប្អូនចាហើយមួយទៀតសម្រាប់ដាំស្វាយក៏ដូចជាដាំដំណាំផ្សេងផ្សេងហ្នឹងគឺយើងបានដាំតាំងពីឆ្នាំមុនមិនតែដូចអត់ដឹងថាយើងមិនសូវប្រកែកថែឬក៏មិនទេនេះបងប្អូនឬក៏ដោយសារមេឃក្តៅខ្លាំងផងក៏មិនដឹងដែរវាអត់សូវដោះធំចឹងបើសិនជាបងប្អូនអ្នកគ្នាដឹងពីរបៀបដាំកុំភ្លេចជួយប្រាប់អណិចជាមួយនឹងប្តីអណិចផងថាត្រូវធ្វើបែបម៉េចខ្លះឬក៏យើងរកជីនៅកន្លែងណាដែលល្អអាចដាក់ទៅវាជួយជំនួយបន្ថែមឲ្យដាំទៅកាន់តែល្អឲ្យបងប្អូនចាមិនថាជីមិនថាដីបើសិនជាបងប្អូនមានស្គាល់កន្លែងណាលក់ដែរបងប្អូនអ្នកគ្នាដាំហើយធ្លាប់ឃើញបានផលចឹងបងប្អូនអ្នកគ្នាចាំជួយប្រាប់អណិចផងណាអរគុណទុកមុនឥឡូវនេះដាំម៉ោងបាយឲ្យបងប្អូនចង់ដឹងថាម្ហូបថ្ងៃនេះមានម្ហូបអីគេខ្លះត្រៀមសម្រាប់ប្តីណាគឺអត់មានអីច្រើនទេមានតែរបៀបម្ហូបស្រុកស្រែនឹងឯងបងប្អូនចាពេលដែលដើរមកប្តីខ្ញុំគាត់ឃើញផ្លែអំពិលច្រើនក៏ចង់ឲ្យបុកដំអំពិលបងប្អូនបន្តែចំណងាយឥឡូវនេះគឺប្រពន្ធរៀបចំជាមួយនឹងបុកប្រហុកត្រីឆ្អើរស្នាដៃម៉ៃរីហើយជាមួយនឹងតកូនស្រែទៀតបងប្អូនអូយតកូនដឹងឆ្ងាញ់ខ្លាំងមែនតើពេលដែលញ៉ាំជាមួយនឹងបុកប្រហុកត្រីឆ្អើរស្នាដៃម៉ៃរីបងប្អូនចាសំខាន់គឺគាត់បុកត្រីស្រែទៀតបងប្អូនឆ្ងាញ់ជាតិខ្លាំងមែនតើហ្មងពីទូខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនតើបុកប្រហុកត្រីឆ្អើរនឹងហើយដល់ឥឡូវក៏ខ្ញុំនៅតែចូលចិត្តខ្លាំងហ្មងញ៉ាំម្ដងគឺបាយអស់សត្វ២៣ចានអីយោបងប្អូនចាហើយថ្ងៃនេះក៏យើងមានរបៀបសាច់គោអាំងតិចតួចដែរហើយមានបុកប្រហុកស្វាយដែរអញ្ចឹងណាបងប្អូនចាមានមិនមុខនឹងឯងប៉ុន្តែមុខម្ហូបដែលខ្ញុំចូលចិត្តខ្លាំងជាងគេគឺបុកប្រហុកត្រីឆ្អើរជាមួយនឹងតកូនស្រែបងប្អូនចាហើយប្តីខ្ញុំក៏ស្រួលញ៉ាំទៀតបងប្អូនគាត់ញ៉ាំអីក៏បានដែរខ្ញុំញ៉ាំអីគឺគាត់ញ៉ាំនឹងដែរចានិយាយទៅគឺយើងរបៀបសាមញ្ញៗហើយសុខចិត្តទាំងអស់គ្នានិយាយទៅមកដាំដំណាំនៅខាងផ្ទះលំហែភ្នំថ្នោតនេះគឺសុខចិត្តខ្លាំងមែនតើមួយរយៈហ្នឹងហើយក៏អរគុណបងប្អូនអ្នកអស់គ្នាដែលបានគាំទ្រវីដេអូរបស់ម៉ាណៃក៏ដូចជាស្វាមីរបស់ម៉ាណៃអរគុណច្រើនសម្រាប់ការស្រឡាញ់អរគុណច្រើនចឹងវីដេអូម៉ាណៃមានតែប៉ុណ្្នឹងទេជម្រាបលា